សម្រាប់កូនអីរួចហើយស្ត្រីគួរតែធ្វើការតមការរួមភេទយ៉ាងតិចបំផុត3ខែចឹងដឹងថាបើតាមវិទ្យាសាស្ត្រហ្មងតើជាទូទៅក្រោយពេលសម្រាលស្ត្រីគាត់អាចរួមភេទបានចាប់ពីប្រហែលខែទៅដោយសារតែអ្នកខ្លះគឺនៅពេលដែលគាត់សម្រាល baby ឲ្យហើយអញ្ចឹងគឺគាត់រៀងស្គមបាក់កម្លាំងខ្លាំងសាច់ឈាមមកគាត់គឺស្លេកស្លាំងមែនទែនអ្នកខ្លះគឺគេថាទោសដំណេកមែនឬក៏មិនចឹងទៅខ្ញុំចង់ដឹងថាពីអ្នកគ្រូដែលធ្លាប់ឆ្លងកាត់មាន baby ដែរតើក្នុងពេលដែលយើងសម្រាលកូនអីរួចហើយយើងគួរតែថែទាំខ្លួនរបៀបម៉េចដើម្បីឲ្យយើងនឹងគឺឆាប់មានកម្លាំងហើយលក្ខណៈថាស្វាហាប់ចូលសួរបងប្អូនទាំងអស់គ្នាដែលជាប្រិមិត្តរបស់ Healthy Cambodia មានបងប្អូនជាច្រើនគាត់តែងតែ comment សួរថាតើម្លងពេលដែលស្ត្រីមានផ្ទៃពោះហើយពួកគាត់អាចធ្វើការរួមភេទបានឬអត់ហើយបើសិនជាបានករណីដែលគាត់រួមភេទហ្នឹងតើវាអាចនឹងធ្វើឲ្យប៉ះពាល់ទៅកាន់កូននៅក្នុងផ្ទៃឬអត់ហើយរយៈពេលប្រហែលខែដែលពួកគាត់ហ្នឹងគួរតែឈប់ធ្វើការរួមភេទអញ្ចឹងដោយសារតែសំណួរជាច្រើនដែលបានសួរមកកាន់នាងខ្ញុំហើយនៅក្នុងថ្ងៃនេះគឺខ្ញុំអត់មកឆ្លើយតែឯងទេគឺខ្ញុំមានវាគ្មិនមួយរូបដែលគាត់គឺជាអគ្គនាយិកាក្រុមហ៊ុន SP គឺអ្នកគ្រូសាត់ស្រីពៅហើយគាត់នឹងធ្វើការបញ្យលឲ្យបានបោះបាយទៅកាន់បងប្អូនទាំងអស់គ្នាអញ្ចឹងសូមស្វាគមន៍មកកាន់អ្នកគ្រូសាត់ស្រីពៅចាជម្រាបសួរអ្នកគ្រូសុខសប្បាយអ្នកគ្រូចាខានជួបជាមួយនៅអ្នកគ្រូយូរថ្ងៃនេះក៏នៅតែមានសំណួរជាច្រើនដើម្បីយកមកសួរជាមួយនៅអ្នកគ្រូអញ្ចឹងណាមានបងប្អូនជាច្រើនគាត់ comment សួរថាបងក្នុងលំពេលដែលស្ត្រីគាត់មានផ្ទៃពោះហ្នឹងគាត់អាចរួមភេទបានអត់ប៉ុន្តែមុននឹងឆ្លើយជាមួយនឹងសំណួរនេះអ្នកគ្រូខ្ញុំចង់ឲ្យអ្នកគ្រូជួយបញ្យល់បន្តិចតើស្ត្រីគាត់រួមភេទលំពេលណាដែលធ្វើឲ្យពួកគាត់ឆាប់មានផ្ទៃពោះលឿនអូខេចាអរគុណច្រើនសម្រាប់សំណួរអញ្ចឹងតាក់ទងជាមួយនឹងសំណួរនេះពេញនិយមមែនតើចាហើយក៏អាចថាសួរចំអ្នកជំនាញឯងព្រោះជំនាញទាំងខ្លួនឯងជំនាញទាំងជួយភ្ញៀវរាប់ពាន់អ្នកហើយជាពិសេសអ្នកដែលគាត់ចង់បានកូនលឿនហ្នឹងហ្មងចាអញ្ចឹងតាក់ទងជាមួយនឹងការដែលធ្វើយ៉ាងណាឲ្យរួមភេទឆាប់មានកូនគឺត្រូវតែរួមភេទចំថ្ងៃមានកូនព្រោះស្ត្រីយើងគឺយើងមានថ្ងៃមានកូនដែរគេហៅថាថ្ងៃខ្ជាក់មេជីវិតញីណាអញ្ចឹងអ្នកខ្លះពេលខ្លះគាត់រួមភេទខុសឧទាហរណ៍ថាមេជីវិតញីគាត់ខ្ជាក់ថ្ងៃនេះជាទូទៅមេជីវិតញីរួមបានតែ24ម៉ោងទេបើសិនជាខ្ជាក់មេជីវិតហើយមិនមានការរួមភេទទេមេជីវិតហ្នឹងនឹងគេហៅថាវានឹងខ្ជាក់មកវិញតាមឈាមរដូវរបស់ស្ត្រីអញ្ចឹងបើសិនជាគាត់ដឹងថាថ្ងៃហ្នឹងគាត់ខ្ជាក់មេជីវិតហើយថ្ងៃហ្នឹងគាត់មានគេហៅថាគាត់បាននៅជុំគ្នាឬបានរួមភេទហ្នឹងគឺឱកាសនៃការមានកូនហ្នឹងគឺមានច្រើនមែនទែនចាអញ្ចឹងងាយស្រួលឥឡូវស្ត្រីគាត់យល់ដឹងអញ្ចឹងវត្តរដូវគាត់ថ្ងៃណាគាត់តាមដានយើងមានតេស្តសម្រាប់មើលមេជីវិតហ្នឹងគាត់តេស្តមើលទៅបើសិនជាតេស្តហ្នឹងលេចវត្តមានមកថា positive ឬក៏ពីកម្មបញ្ជាក់ថាអាចនឹងមានពងញីគឺគាត់រួមភេទទៅវាអាចជោគជ័យខ្ពស់មែនទែនហើយហ្នឹងអញ្ចឹងបើន័យថាសម្បីតែពងញីថ្ងៃដែលពងញីធ្លាក់ហ្នឹងក៏យើងអាចធ្វើការតេស្តបានដឹងដែរបាទអ្នកគ្រូបានអញ្ចឹងមនុស្សខ្លះគាត់ថារួមភេទតែម្ដងអាចធ្វើឲ្យគាត់មានកូនអាហ្នឹងជាការពិតអ្នកគ្រូប៉ាត់ចោះអូនអានេះយើងបើកមុខកញ្ចក់ចោះអ្នកខ្លះគាត់ដូចថាស្ត្រីដែលត្រូវបានគេឆាប់រំលោភដោយចៃដន្យចាអញ្ចឹងចៃដន្យតែម្ដងនឹងគាត់ហេតុអីបើគាត់មានកូនគឺដោយសារតែចំថ្ងៃដែលគាត់នឹងខ្ជាក់មេជីវិតញីឬក៏ពេលខ្លះគាត់អត់ទាន់ខ្ជាក់មេជីវិតញីទេគាត់អាចរួមភេទមុនអញ្ចឹងទៅស្អែកខាងស្អែកគាត់ខ្ជាក់ក៏ឱកាសក្នុងការមានកូននឹងមានខ្ពស់ដែរអញ្ចឹងណាចាអ្នកគ្រូអញ្ចឹងមកន័យថាសំបីតាករណីហ្នឹងក៏រួមភេទតែម្ដងក៏អាចធ្វើឲ្យគាត់មានផ្ទៃពោះបានអញ្ចឹងប៉ុន្តែឆ្លើយតបជាមួយនឹងសំណួរបងប្អូនដែលគាត់តែងតែឆ្ងល់ក្រោយពេលដែលស្ត្រីគាត់ដឹងថាខ្លួនគាត់មានផ្ទៃពោះហើយតើពួកគាត់អាចនៅរួមភេទបានអត់បើករណីអ្នកខ្លះថារួមភេទទៅអាចនឹងជាផ្នែកមួយធ្វើឲ្យស្ត្រីអាចនឹងជួបបញ្ហារលូនកូនឬក៏ប៉ះពាល់ទៅកាន់កូនអញ្ចឹងណាអ្នកគ្រូនិយាយទៅគាត់អាចរួមភេទបានធម្មតារហូតដល់ថ្ងៃគាត់ចិត្តសម្រាលហើយវាអាចជួយបានទៀតវាជួយទៅលើការបន្តឹងសាច់ដុំទ្រាបរបស់គាត់បានទៀតនោះចាចុះបើសិនជាបន្ទាប់ពីគាត់សម្រាលរួចហើយជាទូទៅខ្ញុំតែងតែឮចាស់ខ្ញុំរៀងភ្ជាប់មួយអ្នកគ្រូបន្តិចចុះដោយសារតែតែងតែឮចាស់គាត់ថាក្រោយពេលដែលសម្រាលកូនអីរួចហើយស្ត្រីគួរតែធ្វើការតមការរួមភេទយ៉ាងតិចបំផុត3ខែចឹងដឹងថាបើតាមវិទ្យាសាស្ត្រហ្មងតើជាទូទៅក្រោយពេលសម្រាលស្ត្រីគាត់អាចរួមភេទបានចាប់ពីប្រហែលខែទៅក៏ប៉ុន្តែនឹងអត់មានការកំណត់ទេនៅក្នុងវិទ្យាសាស្ត្រឲ្យតែស្ត្រីគាត់មានសុខភាពល្អចាគាត់មានសុខភាពល្អប្រព័ន្ធបន្តពូជគាត់ល្អប្រសើរបានន័យថាទាំងមុខរបួសអីគាត់ល្អប្រសើរហើយគាត់រួមភេទបានអត់មានការហាមឃាត់អីទេគ្រាន់តែថាបើសិនជាករណីគាត់សម្រាប់កូនហើយគាត់រួមភេទទោះជាគាត់មិនមករដូវក៏ដោយវាអាចឲ្យគាត់មានកូនដោយចៃដន្យដែរចាទោះគាត់មិនទាន់មករដូវក៏ដោយអាហ្នឹងបើសិនជាករណីថាគាត់ត្រូវមានកូនដោយចៃដន្យចុះបើសិនជាគាត់អត់ចង់មានកូនដោយចៃដន្យទេតើមានវិធីសាស្ត្រណាដែលអាចការពារកុំឲ្យមានកូនដោយចៃដន្យគាត់ពជាកដៅ
ចាគាត់ពជាកណើតពេលដែលគាត់គិតថាគាត់សម្រាប់កូនហើយហ្នឹងគាត់ត្រូវការរួមភេទហើយចាអញ្ចឹងគាត់មានការជ្រើសរើសនៅការប្រើប្រាស់មធ្យោបាយពជាកណើតដែលវាមានច្រើនចាថ្នាំលេបថ្នាំចាក់កងដាក់ក្រោមស្បែកស្រោមអនាម័យអីអញ្ចឹងទៅចាឬក៏អ្នកខ្លះគាត់ជ្រើសរើសការពជាកណើតបែបធម្មជាតិអញ្ចឹងណាដើម្បីការពារព្រោះអីវាមានអត្រានៅខាងការមានកូនដោយសារតែអ្នកខ្លះគឺនៅពេលដែលគាត់សម្រាល baby ឲ្យហើយអញ្ចឹងគឺគាត់រៀងស្គមបាក់កម្លាំងខ្លាំងសាច់ឈាមមកគាត់គឺស្លេកស្លាំងមែនទែនអ្នកខ្លះគឺគេថាទោសដំណេកមែនឬក៏មិនចឹងទៅខ្ញុំចង់ដឹងថាពីអ្នកគ្រូដែលធ្លាប់ឆ្លងកាត់មាន baby ដែរតើក្នុងពេលដែលយើងសម្រាលកូនអីរួចហើយយើងគួរតែថែទាំខ្លួនរបៀបម៉េចដើម្បីឲ្យយើងនឹងគឺឆាប់មានកម្លាំងហើយលក្ខណៈថាស្វាហាប់ពីព្រោះស្ត្រីឥឡូវខ្ញុំឃើញចេះពីមុនគឺពេលសម្រាប់បុតរួចហើយគឺគាត់អត់ទាន់អាចធ្វើអីបានទេមួយខែពីរខែគាត់នៅតែនៅលើក្រេឆ្អើអីធម្មតាទេប៉ុន្តែស្ត្រីឥឡូវអត់ទេសម្រាប់កូនត្រឹមតែមួយអាទិត្យ10ថ្ងៃឬក៏20ថ្ងៃចាញ់រកស៊ីបានហ្មងខ្ញុំចង់ដឹងថាតើមានទម្លាប់ថែខ្លួនរបៀបម៉េចដើម្បីឲ្យយើងមានកម្លាំងខ្លាំងអញ្ចឹងណាអ្នកគ្រូអូខេអានេះនិយាយពីបទពិសោធន៍វិទ្យាសាស្ត្រហើយក៏និយាយពីបទពិសោធន៍ខ្លួនឯងដែរព្រោះកាលពេលខ្ញុំសម្រាប់កូនហើយខ្ញុំសឹងតែអត់បានសម្រាប់រហូតដល់មួយអាទិត្យផងចាគឺវាក្រោមមួយអាទិត្យទៅទៀតចាអញ្ចឹងតាក់ទងជាមួយរឿងហ្នឹងវាតាក់ទងនឹងកត្តាសុខភាពនិងការថែទាំសុខភាពរបស់យើងនឹងក្រោយសម្រាលទេចាឥឡូវឃើញថាស្ត្រីយើងភាគច្រើនដូចអូនបានលើកឡើងមកអញ្ចឹងគឺភាគច្រើនគឺគាត់សម្រាប់ឲ្យគាត់មានកម្លាំងធ្វើការហ្មងពីមុនក៏អញ្ចឹងដែរគ្រាន់តែថាពីមុនគាត់ព្យាយាមធ្វើការទាំងសុខភាពគាត់មិនអាចធ្វើទៅរួចបានអញ្ចឹងណាចាវាតាក់ទងជាមួយនឹងការដែលគាត់ជ្រើសរើសរបបអាហារការថែទាំសុខភាពរាងកាយរបស់គាត់តាំងពីក្បាលដល់ចុងជើងតែម្ដងព្រោះសម័យពីមុនគាត់តែងតែតមតាមរបៀបចាស់ៗដូចអូនធ្លាប់ដឹងសូម្បីតែសក់ក៏មិនអោយគាត់កក់ហើយយើងដឹងហើយកាលណាតែយើងអត់កក់សក់នោះវាចង់ឈឺបាត់ហើយចាហើយអាការឆ្អើភ្លើងឬក៏ការដែលគាត់អត់ហ៊ានហូបទឹកអត់ហ៊ានហូបអាហារអីហ្នឹងគឺវាបាត់បង់ជាតិទឹកច្រើនមនុស្សតែបាត់បង់ជាតិទឹកដូចដែលយើងគ្រាន់តែយើងរៀកតែ2ថ្ងៃក៏យើងខ្សោះអស់ខ្លួនសឹងអាលើកដៃលើកជើងធ្វើអីមិនកើតដែរចាហើយមួយទៀតគឺការប្រគ្រប់នៅក្របឈាមពេលដែលគាត់សម្រាប់កូនហ្នឹងគឺវាមានការបាត់បង់នៅឈាមអញ្ចឹងបាត់បង់គ្រាប់ឈាមក្រហមច្រើនដែលយើងមើលឃើញថាស្លេកស្លាំងឬក៏អីហ្នឹងប៉ុន្តែឥឡូវវិទ្យាសាស្ត្រក៏ជឿនលឿនបច្ចេកទេសវិទ្យាសាស្ត្រក៏ជឿនលឿនហើយបងប្អូនស្ត្រីយើងភាគច្រើនក៏យល់ដឹងអញ្ចឹងអ្នកខ្លះគាត់ក៏សម្រាប់កូនហើយគឺមានថ្នាំអីបំពន់ច្រើនទៅលើថ្នាំជួយគ្រាប់ឈាមជួយវីតាមីនជាច្រើនទោះយើងញ៉ាំមិនទាន់បានគ្រប់គ្រាន់ក៏យើងមានថ្នាំជំនួយហើយលែងសូវបានតមដូចមុនទេដោយសារអីគាត់ញ៉ាំអាហារគាត់យល់ដឹងថាបន្លែនេះវាចាំបាច់សម្រាប់គាត់ដែលញ៉ាំទៅត្រូវស្ដារសុខភាពគាត់ឡើងមកវិញតាំងគ្រាប់ឈាមតាំងពីអកម៉ូនទាំងអីផ្សេងៗអញ្ចឹងទៅសាច់អីអញ្ចឹងទៅអញ្ចឹងកាលណាគាត់ញ៉ាំបានគ្រប់គ្រាន់គាត់ថែទាំសុខភាពគ្រប់គ្រាន់អាការឆ្លងមេរោគហ្នឹងក៏វាអត់មានជាពិសេសការថែទាំនៅប្រដាប់បន្តពូជរបស់គាត់ហ្មងបើសិនជាករណីថាគាត់អត់បានលាងសម្អាតអត់អីទេវាមានការបង្ករោគក្រួយសម្រាលទៅជាក្តៅខ្លួនល្ងាញញាក់ធ្លាក់ឈាមធំក្លិនអីចឹងណាអញ្ចឹងអាសុខភាពគាត់ហ្នឹងក៏ថមថយទៅមួយតង់ទៀតដែរដល់តែពេលគាត់ថែទាំបានល្អទាំងអស់ការសម្រាកក៏បានគ្រប់គ្រាន់អាការញ៉ាំក៏បានគ្រប់គ្រាន់គឺគាត់ដឹងតែមានកម្លាំងពលំមកវិញលឿនហើយចាជាក់ស្ដែងសូម្បីតែខ្ញុំក៏ដូចគ្នាដែរចាអរគុណអ្នកគ្រូមែនទែនសម្រាប់ការបញ្យល់យ៉ាងក្បោះក្បាយទៅកាន់បងប្អូនដែលកំពុងតែទស្សនា